នៅ Cake Mini Online ហើយថ្ងៃនេះខ្ញុំមាន website ថ្មីដែលចង់ចែកជូនពុកម៉ែបងប្អូនទាំងអស់គ្នារកឬ free ជាមួយ website មួយនោះអូខេ website មួយហ្នឹងគឺចុះឈ្មោះភ្លាមទទួលបាន4លាន CR សម្រាប់ឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាហ្នឹងរកឬ free ជាមួយនឹង website មួយហ្នឹងអូខេលុយមែនតើជាមួយ website មួយហ្នឹងគឺអាចរកលុយបានច្រើនជាមួយ website មួយហ្នឹងអូខេហ្នឹងហើយតោះឥឡូវកុំឲ្យខាត់ពេលយូរចុចតាម link ខាងក្រោម description របស់ខ្ញុំចុចមកវានាំពុកម៉ែបងប្អូនទាំងអស់គ្នាមកទម្រង់បែបនេះដើម្បីឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាចុចឈ្មោះជាមួយ website មួយហ្នឹងអូខេហ្នឹងហើយអូខេហ្នឹងហើយចាំតិចហើយនៅពេលពុកម៉ែបងប្អូនទាំងអស់គ្នាចុចតាម link ខ្ញុំមកគឺវានាំពុកម៉ែបងប្អូនទាំងអស់គ្នាហ្នឹងមកដល់ទម្រង់បែបនេះចង់ពុកម៉ែបងប្អូនទាំងអស់គ្នាតន់ចេញទម្រង់ចេះហ៎ចាំមកបងប្អូនអរគ្នាត្រូវចុចនៅកន្លែងនេះចុចកន្លែងនេះទៅដើម្បីលោតទម្រង់នេះដើម្បីងាយស្រួលចុចឈ្មោះជាមួយ website មួយហ្នឹងអូខេអញ្ចឹង website មួយហ្នឹងអត់អីបាក់ទេជាមួយការចុចឈ្មោះទី1គឺដាក់ឈ្មោះទៅហើយទី2 Gmail ទី3 password ទី4 គឺ password ដដែលអូខេទី3ទី4 password តែមួយហើយគ្រីនកន្លោនេះមួយហើយយកលេខកន្លែងនេះមាន6ខ្ទង់ហ្នឹងយកមកដាក់កន្លោនខាងក្រោមនេះទៅហើយចុចពាក្យកន្លែងនេះទៅគឺអូខេហើយហ្នឹងហើយជាមួយ website មួយហ្នឹងគឺការចុះឈ្មោះមានតែប៉ុណ្្នឹងអូខេតោះឥឡូវយើងចូលទៅក្នុង website យើងបងប្អូនទៅហើយនឹងពុកម៉ែបងប្អូនទាំងគ្នានេះហើយយក Gmail ជាអីយកទៅដាក់នៅក្នុង cloud ហ្នឹងទៅនេះយក Gmail ដែលយើងបានចុះឈ្មោះជាមួយ website មួយហ្នឹងយកមកដាក់ជាទម្រង់បែបនេះអូខេហើយចុចពាក្យខាងនេះម្ដងដើម្បីចូលទៅក្នុង website មួយហ្នឹងអូខេអពេលចុះឈ្មោះហើយគឺគេ free ចំនួន4លាន CR សម្រាប់4លានកាក់ហ្នឹងសម្រាប់ពុកម៉ែបងប្អូនទាំងគ្នារកលុយ free ជាមួយ website ហ្នឹងអូខេនៅកន្លែងនេះ4លានអញ្ចឹងតើឥឡូវយើងទៅធ្វើការទិញជាមួយនឹងដូចជាសត្វនាគសត្វអីដើម្បីរកលុយយើង free ជាមួយសត្វនាគហ្នឹងអូខេតើឥឡូវខ្ញុំចុចនេះរូបសញ្ញាតេសហ្នឹងមកដើម្បីចូលទៅទិញសត្វនាគទាំងអស់គ្នាអូខេវាសារសេវា slow សូមរងចាំតិចតើអូខេនៅពេលនេះចាំនៅមើលខាងក្រោមនេះហ្នឹងហើយវានឹងលោតទម្រង់នៅខាងក្រោមនេះអូខេអញ្ចឹងលុយយើងមាន4លាននោះអញ្ចឹងយើងអាចទិញសត្វនាគចុងក្រោយនេះបានអូខេយើងអាចធ្វើការចុចនៅខាងក្រោមនេះទៅអាកន្លងខាងក្រោមហ្នឹងយើងអាចចុចវាទៅអូខេឥឡូវខ្ញុំសល់3លានខ្ញុំទិញបាន1អូខេអញ្ចឹងខ្ញុំធ្វើការទិញអាហ្នឹង3សត្វនាគហ្នឹង3 2អូខេខ្ញុំសល់2លានឡើងទីមួយទៀតអូខេខ្ញុំទីបាន3អញ្ចឹងខ្ញុំនៅសល់1លានខ្ញុំអាចទីបានផ្សេងផ្សេងទៀតដូចជានេះចំនួន20000ជាង25000ខ្ញុំធ្វើការទី2អូខេឥឡូវខ្ញុំធ្វើការទី3ដែរមកតោះអូខេធ្វើការទី3ខ្ញុំនៅសល់25000អូខេអញ្ចឹង25000ខ្ញុំអាចទិញអានេះបាន3ទៀតអូខេហ្នឹងហើយទីការទិញជាមួយ website ហ្នឹងងាយស្រួលទេពុកម៉ែបងប្អូនអ្នកចុចទិញទៅអូខេឥឡូវខ្ញុំសល់ចំនួន10000ចឹងទិញឲ្យគ្រប់មកខ្ញុំទិញអាហ្នឹង5មកសំនៀង5មកអូខេណៃទិញចឹង
សម្រាប់ការរកលុយរបស់ខ្ញុំគឺខ្ញុំទិញបាន3កន្លោណាចុងចុងក្រោយគេគឺលុយមែនទែនបើសិនជា website ផ្សេងគឺគេឲ្យទិញបាន12កន្លោឬក៏ធ្វើ3កន្លោនេះយើងអាចទិញបានអូខេ website វានឹងលុយគឺយើងអាចទិញបានច្រើនណាយនៅពេលដែលពុកម៉ែបងប្អូនទាំងអស់គ្នាបានទិញចំនួនសត្វនេះនឹងឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាសុំមើលកន្លោទី2ដើម្បីទៅប្រម៉ូផលនៅពេលដែលយើងទិញហើយចឹងណានៅខាងស្អែកយើងចាំចុចប្រម៉ូផលជាមួយនឹង website មាននឹងអូខេហ្នឹងហើយចាំតិចតែសារស្វាយរីស្លូទីពុកម៉ែបងប្អូនទាំងអស់គ្នាអធិស្ឋានផងហ្នឹងហើយចឹងពុកម៉ែបងប្អូនទាំងអស់គ្នាទៅប្រម៉ូពងសត្វនេះនេះឥឡូវខ្ញុំទំចុចទិញមិញទេឥឡូវប្រម៉ូបានប៉ុណ្ណេះចឹងបងប្អូនបងប្អូនអ្នកសូមចុចអាក្លោនសសនេះទៅគឺពងនេះហ្នឹងគឺវារត់នៅខាងក្រោមនេះហើយរត់ដែលក្លោនដែលយើងបានទិញកពណ៌ហ្នឹងអូខេហើយនៅពេលដែលចុចចឹងហើយបងប្អូនបងប្អូនអ្នកសូមទៅក្លោនលក់ក្លោនលក់ចុចកន្លែងសញ្ញាកាក់នេះដើម្បីចុចទៅក្លោនលក់ទាំងអស់គ្នាដើម្បីទៅលក់ពងនេះនឹងបងប្អូននៅពេលពុកម៉ែបងប្អូនទាំងអស់គ្នាប្រមូលផលហើយគឺលុយវារត់ចូលក្លោនហ្នឹងហើយជួយពាក្យឡើងនេះទៅលុយវារត់ចូលក្លោននេះវិញហើយអូខេងាយស្រួលទេជាមួយ website ហ្នឹងងាយងាយហើយជាមួយការចុះឈ្មោះអ្នកលេងគឺច្រើនមែនទែនពុកម៉ែបងប្អូនទាំងអស់គ្នាគឺនៅក្លោននេះគឺអ្នកលេងមានច្រើនមែនទែនអូខេហ្នឹងហើយណៃជាមួយ website វិញនឹងជាមួយការដកលុយខ្ញុំអត់ទាន់បានដកលុយជាមួយចេញពី website វិញនឹងទេអញ្ចឹងបើសិនខ្ញុំមានលុយគ្រប់ខ្ញុំនឹងធ្វើការដកលុយចេញពី website វិញនឹងអូខេណៃអញ្ចឹងបើសិនជាពុកម៉ែបងប្អូនទាំងនេះគេថាចូលចិត្តអីវ៉ាន់អាចចោះឈ្មោះបានឬក៏មិនចូលចិត្តក៏មិននិយាយទៅមិនចោះឈ្មោះក៏បានដែរអត់បញ្ហាទេបើសិនចូលចិត្ត complete ចុចនៅខាងក្រោម link ឌីនៅខាងក្រោម description របស់ខ្ញុំខ្ញុំនឹងដាក់ link ដើម្បីឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាងាយស្រួលធ្វើការចុះឈ្មោះជាមួយ website នេះអូខេដូចខ្ញុំបានណែនាំជាមួយ website ផ្សេងៗអញ្ចឹងការចុះឈ្មោះវាតែមួយទេអូខេហ្នឹងហើយគឺខ្ញុំមានតែប៉ុណ្ណឹងទេបើសិនជាចូលចិត្ត complete ជួយ like ហើយនិង subscribe ដាក់សញ្ញាកណ្ដឹងអ្នកមួយដើម្បីទទួលបានវីដេអូដែលថ្មីៗដែលខ្ញុំផុសជារៀងរាល់ថ្ងៃអូខេហ្នឹងហើយជួបគ្នានៅវីដេអូក្រោយ